Hello បងប្អូនទាំងអស់គ្នាថ្ងៃនេះឃ្លាំងលក់គ្រឿងចាក់ CSK យើងខ្ញុំមានដំណើរទៅយកគ្រឿងចាក់មួយគ្រឿងទៀតហើយនៅក្នុងប្រទេសជប៉ុនហើយការទៅយកគ្រឿងចាក់ថ្ងៃនេះគឺមិនដូចថ្ងៃមុនដោយការពីមុនគឺខ្ញុំចូលចិត្តទៅតែឯងតែថ្ងៃនេះគឺមានដៃគូពិសេសមកពីស្រុកខ្មែរដែលគាត់គឺជាប្រធានផ្នែកលក់នៅឃ្លាំងលក់គ្រឿងចាក់ CSK យើងខ្ញុំហើយកុំគិតថាគាត់នឹងចេះតែលក់ទោះបីជាគ្រឿងចាក់ប្រភេទអ្វីក៏គាត់ចេះបើកផងដែរហើយដោយឡែកថ្ងៃនេះគឺមកយកប្រភេទអាបុលធំគឺអាបុលដែលមានទម្ងន់ជិត10តោនឯណោះហើយអាបុលនេះបងប្អូនអាចមើលខ្លួនឯងបានគឺវាថ្មីស្រាប់ដំណើរការស្រាប់តាំងពីនៅប្រទេសជប៉ុនទាំងចង្កូតទាំងសងខាងហើយនឹងអេតាអីប៉ុណ្ណឹងគេហៅថាស្អាតហើយនៅពេលណាដែលខ្ញុំនិយាយអំពីដៃគូសហការឬក៏ក្រុមការងារ CSK យើងខ្ញុំមិនមានតែខ្ញុំម្នាក់ឯងនោះទេឬក៏បោកថែមតែបងប្រធានផ្នែកលក់ម្នាក់ទៀតនោះទេក្រុមការងារយើងខ្ញុំគឺមានច្រើនអ្នកបន្ថែមទៀតដោយក្នុងម្នាក់គឺកាន់កាប់ផ្នែកខុសគ្នាទៅតាមជំនាញរៀងខ្លួនហើយនៅពេលណាដែលខ្ញុំនិយាយដល់ត្រង់នេះខ្ញុំបាននឹកឃើញដល់សម្ដីវាគ្មិនកិត្តិយសដែលពួកគាត់ទាំងអស់គ្នាគឺសិតតែជាបុគ្គលជោគជ័យបុគ្គលដែលមានលុយច្រើនគេហៅពួកគាត់ឲ្យចូលរួមនៅក្នុងកម្មវិធីបណ្ដុះភាពជោគជ័យឲ្យយុវជនជំនាន់ក្រោយហើយការដែលខ្ញុំស្ដាប់កម្មវិធីនោះវាប្រហែលជា 2-3 ឆ្នាំមុនហើយការពី 2-3 ឆ្នាំមុនសេដ្ឋកិច្ចនៅក្នុងស្រុកខ្មែរយើងគឺនៅល្អប្រសើរនៅឡើយទេវាលខ្មិនឬក៏បុគ្គលដែលមានលុយច្រើនឬក៏បុគ្គលជោគជ័យទាំងអស់នោះកាលពីមុនពេលដែលខ្ញុំស្ដាប់ទៅពួកគាត់និយាយត្រង់ណាក៏ខ្ញុំគិតថាទំនងឬក៏ល្អស្ដាប់ផងដែរតែមានតែត្រង់ចំណុចមួយតែប៉ុណ្ណោះដែលខ្ញុំគិតថាស្ដាប់ទៅដូចជាវាទឹះត្រចៀកខ្ញុំមែនតែនឬក៏ការគិតរបស់ពួកគាត់ទាំងអស់គ្នានោះគឺវាផ្ទុយជាមួយនឹងខ្ញុំ180ដឺការ៉េតែម្ដងបើទោះបីជាពួកគាត់ទាំងអស់គ្នាសុទ្ធតែមានចំណេះដឹងខ្ពស់មានមុខចំនួនក្នុងដៃតែការគិតខ្លះក៏វាផ្ទុយជាមួយនឹងខ្ញុំបាទផងដែរពាក្យសម្ដីរបស់គាត់ទាំងអស់គ្នានោះគឺស្ថាប័នរបស់ពួកគាត់ជោគជ័យមកដល់ថ្ងៃនេះឬក៏មុខចំនួនរបស់ពួកគាត់ទាំងអស់គ្នាដែលរីកចម្រើនមកដល់សពថ្ងៃនេះគឺដោយសារតែការខិតខំប្រឹងប្រែងរបស់ពួកគាត់តែមួយមុខប៉ុណ្ណោះឬក៏បើសិនជានិយាយឲ្យដូចពាក្យសម្ដីរបស់គាត់នោះគឺបើសិនជាខ្ញុំធ្វើមិនបានទេគឺគ្មានអ្នកណាអាចធ្វើបាននោះទេហើយមួយទៀតនោះគឺបើសិនជាខ្ញុំធ្វើមិនបានហើយគឺគ្មានអ្នកណាអាចធ្វើបាននោះទេហើយពាក្យសម្ដីរបស់វាលខ្មិនទាំងអស់នោះគាត់និយាយបែបនេះដូចគ្នាដំបូងឡើយខ្ញុំគិតថាវាគ្រាន់តែជាអារម្មណ៍រំភើបពេលដែលគាត់ឡើងទៅវេទិកាហើយមានមនុស្សរាប់រយរាប់ពាន់អ្នកមើលមកគាត់ដូច្នេះត្រូវតែនិយាយពាក្យណាដែលវាមានអំនួតបន្តិចទៅធ្វើឲ្យចិត្តរបស់ពួកគាត់នឹងណហើយអ្នកស្ដាប់នឹងគេជឿទុកចិត្តគាត់បើគាត់មិនជឿទុកចិត្តខ្លួនឯងទេការនិយាយរបស់ពួកគាត់នឹងក៏មិនសូវល្អទៅតាមនោះដែរតែវាបែរទៅជាធ្វើឲ្យគាត់មានអំនួតទៅវិញឬក៏ពាក្យអង់គ្លេសគេហៅថា over confident ហើយឧទាហរណ៍ជាក់ស្ដែងដែលខ្ញុំចង់យកមកប្រឆាំងជាមួយនឹងពាក្យសម្ដីរបស់វាលខ្មិនការពី 2-3 ឆ្នាំមុននោះគឺឧទាហរណ៍ដោយស្ថាប័ន CSK យើងខ្ញុំអញ្ចឹងការធ្វើការគឺមិនមែនផ្ដោតទៅលើបុគ្គលតែម្នាក់តែមួយមុខប៉ុណ្ណោះនោះទេឬក៏ស្ថាប័នយើងទាំងអស់គ្នារីកធំធាត់មកដល់ថ្ងៃនេះគឺមិនមែនពឹងផ្អែកទៅលើបុគ្គលតែម្នាក់ផ្ដាច់មុខនោះទេគឺមានធាតុផ្សំជាច្រើនដោយរាប់បញ្ចូលទាំងកូនជាងមេជាងភ្លើងមេជាងបោកមេជាងតោនហើយនឹងខាងកណន័យមេផ្នែកលក់ផ្នែកអនាម័យហើយនឹងខ្ញុំជាអ្នកជញ្ជូនគ្រឿងចាក់ទៅស្រុកខ្មែរនេះឯងគឺមិនមែនបានន័យថាខ្ញុំបាទនេះគឺជាបុគ្គលដែលល្បីឈ្មោះជាងគេនៅក្នុងស្ថាប័នយើងទាំងអស់គ្នាគឺយើងធ្វើការដូចជាច្រវាក់កង់អញ្ចឹងបើសិនជាដាច់កម្មមួយណាដំណើរការវានឹងរអាក់រអួលឬក៏វាមិនអាចទៅមុខបាននោះទេហើយពាក្យមួយឃ្លាទៀតនោះគឺបើសិនជាខ្ញុំធ្វើមិនបានហើយគ្
គ្មានអ្នកណាអាចធ្វើបាននោះទេពាក្យមួយឃ្លារបស់វាលគ្មិនមួយឃ្លានេះគឺវាបានសម្លាប់ផ្នត់គំនិតប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាមិនថានៅក្នុងផ្នែក business នោះទេនៅក្នុងក្រុមគ្រួសារក៏ដូចគ្នានោះផងដែរយើងខំបង្កើត business មកមួយហើយចូលបើសិនជាអត់ពីយើងទៅរលាយតើមែនទេតើយើងខំកសាងមករាប់ឆ្នាំហើយគ្រាន់តែយើងទៅ holiday តែពីអាទិត្យឬក៏កន្លះឆ្នាំមួយឆ្នាំមកវិញគឺរលាយទាំងអស់តើល្អដែរទេដូច្នេះការបណ្ដោះកូនក្រុមទៅថ្ងៃអនាគតគួរតែបណ្ដោះឲ្យបុគ្គលម្នាក់ខ្លាំងពូកែមិនមែនឲ្យតែអត់ពីយើងទៅគឺលំបាកលំបិននោះទេហើយកត្តានេះក៏វាមើលទៅស្រដៀងទៅនឹងការប្រដៅកូននៅក្នុងស្រុកខ្មែរយើងផងដែរឪពុកម្ដាយហ្នឹងគឺគាត់មាន business គាត់ធ្វើ business ឬក៏ធ្វើមុខចំនួននោះយូរឆ្នាំមកហើយកូនរបស់គាត់ក៏ធំផងដែរស្រាប់តែថ្ងៃមួយឪពុកម្ដាយហ្នឹងគាត់ធ្លាក់ខ្លួនឈឺហើយគាត់ក៏បារម្ភគិតថាកូនអញនេះមិនចេះធ្វើអីទេឲ្យតែអត់ពីអញទៅគឺដឹងតែរលាយហើយដូច្នេះសូមបងប្អូនទាំងអស់គ្នាដកពាក្យឬក៏ដកគំនិតគិតថាយើងគឺជាបុគ្គលអស្ចារ្យមានតែយើងទេអាចកសាងកន្លែងយើងបានមានតែយើងទេទើបធ្វើឲ្យស្ថាប័នឬក៏កូនចៅយើងមានហូបចុកគ្រប់គ្រាន់យើងគួរតែផ្លាស់ប្ដូរការគិតនោះចោលទៅយើងគួរតែគិតថាមុនពេលយើងឈឺមុនពេលយើងចាស់ទ្រុឌទ្រោមយើងគួរតែបណ្ដោះកូនចៅយើងឲ្យចេះធ្វើអ្វីគ្រប់យ៉ាងហើយបើសិនជាអត់ពីយើងទៅស្ថាប័នដែលយើងខំកកើតខំកសាងដំបូងនោះនឹងរឹតតែរីកលូតលាស់ទៅថ្ងៃអនាគតនេះហើយគឺជាការគិតត្រូវហើយជាក់ស្ដែងបងប្អូនអាចមើលនៅក្នុងវីដេអូនេះបានការរៀបឡើងទូឬក៏ដាក់គ្រឿងចាក់ចូលទៅក្នុងទូកុងតឺន័រនេះមិនមែនសុទ្ធតែស្នាដៃខ្ញុំឯណាគឺមានក្រុមការងារ CSK យើងខ្ញុំជួយខ្ញុំដែរទេតើហើយពេលគ្រឿងចាក់ទាំងអស់នេះទៅដល់ស្រុកខ្មែរតើខ្ញុំត្រូវតែរត់ពីជប៉ុនទៅស្រុកខ្មែរទៅដំឡើងថែមទៀតតើមែនទេគឺអត់ទេបងប្អូនគឺយើងមានក្រុមការងារដែលពួកគាត់ជំនាញខាងផ្នែកដំឡើងគ្រឿងចាក់រាប់សិបឆ្នាំហើយពេលដំឡើងរួចធ្វើយ៉ាងម៉េចឲ្យលក់ចេញទៅគឺយើងមានបងប្រធានផ្នែកលក់ដែលជំនាញរបស់គាត់គឺខាងលក់ឈរចាំលក់តែម្ដងដូច្នេះស្ថាប័នយើងខ្ញុំដំណើរការទៅមុខគឺដោយសារអ្នកទាំងអស់គ្នាជួយជាផ្នែកបាទអញ្ចឹងសូមអរគុណបងប្អូនទាំងអស់គ្នាហើយវីដេអូនេះរៀងវែងបន្តិចតែសង្ឃឹមថាបងប្អូនយល់អត្ថន័យនៅក្នុងវីដេអូនេះហើយវីដេអូបន្ទាប់ទៀតយើងខ្ញុំនឹងធ្វើការដោះបំបែកគ្រឿងចាក់មួយប្រភេទទៀតហើយញាត់ទូឡើងទៅស្រុកខ្មែរតែម្ដងអញ្ចឹងសូមអរគុណបងប្អូនទាំងអស់គ្នានិងជួបគ្នាក្នុងវីដេអូក្រោយទៀត